បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Uncle Fix Computer Service បាទថ្ងៃនេះដែរយើងនឹងរៀនអំពីការកំណត់ Page Setup អញ្ចឹងជាដំបូងយើងបើកកម្មវិធី Microsoft Word នឹងមកបាទអញ្ចឹងដើម្បីកំណត់ Page Setup អញ្ចឹងយើងចូលទៅកាន់ Page Layout បាទនេះត្រង់ចំណុចនេះយើងចុចលើវាមកតមកទៀតបាទយើងមើលទៅនេះមាន margin មាន orientation មាន size ហើយនឹងមាន column មានអីផ្សេងទៀតបាទអញ្ចឹងដំបូងយើងរៀនតាក់ទងនឹងការកំណត់ page setup បាទអញ្ចឹងmargin នេះមានន័យថាគែមក្រដាស់អញ្ចឹងយើងអាចចុចនៅលើវាមកអញ្ចឹងនេះគឺជាប្រភេទដែលវាមានស្រាប់ឲ្យយើងជ្រើសរើសបាទតើយើងយក margin មួយណាបាទដល់យើងជានេះអញ្ចឹងវាចេញបែបនេះអញ្ចឹងឧទាហរណ៍ថាយើងរើសផ្សេងទៀតបាទអញ្ចឹងវាចេញ style បែបនេះអញ្ចឹងវាអាចខុសគ្នាបាទអញ្ចឹងទាក់ទងនឹង orientation វាមានកដាស់ផ្ដេកនិងកដាស់ប្រឈរបាទអញ្ចឹង portrait ហ្នឹងកដាស់ប្រឈរហើយនឹង landscape បាទ landscape ហ្នឹងកដាស់ផ្ដេកនេះចុចវាមកនេះ landscape នេះ portrait បាទហើយចំណែក size នេះវាមានប្រភេទកដាស់ដែលមាននៅក្នុង default របស់វាមកគឺ letter នេះ legal ហ្នឹងកដាស់វែងបាទនេះ A4 ដែលយើងប្រើការងាររដ្ឋបាលធម្មតាយើងប្រើຂະຫນາດក្រដាស់ A4 នេះជាងចុច normal ធម្មតាមកអញ្ចឹងយើងរៀនទៅ3ចំណុចនេះសិនហើយតាក់ទងនឹងនេះការកំណត់ page setup អញ្ចឹងយើងអាចចូលត្រង់ចំណុចនេះបាទកន្លែងព្រួយនេះមកយើងចុចវាមកបាទអញ្ចឹងវាចូលកន្លែង margin នេះគែមក្រដាស់ដែលយើងចង់កំណត់អញ្ចឹងអានេះ top មានន័យថាខាងលើបាទខាងលើតើយើងចង់ដាក់វាប្រហែលសង់ទីម៉ែត្របាទអញ្ចឹងទុកចន្លោះឲ្យវាសល់2សង់ទីម៉ែត្រក៏បានអញ្ចឹងឧទាហរណ៍ថាយើងដាក់ប៉ុណ្្នឹងទៅអានេះខាងឆ្វេងបាទខាងឆ្វេងនេះគែមខាងឆ្វេងពីនេះមកនេះអញ្ចឹងវាដាក់ចន្លោះ 2.54 អញ្ចឹងយើងអាចដាក់ត្រឹម 2.5 អញ្ចឹងទៅហើយខាងស្ដាំនេះខាងស្ដាំរបស់វាគែមខាងស្ដាំអានេះយើងដាក់តូចក៏បានដែរដាក់ត្រឹម 1.5 បាទតែកុំដាក់តូចពេកអញ្ចឹងខាងនេះគឺខាងក្រោមបាទបឋមគឺខាងក្រោមនេះអញ្ចឹងយើងអាចកំណត់ឲ្យស្មើនឹងខាងលើដែរទៅឲ្យវាប៉ុនគ្នាបាទអញ្ចឹងយើងដាក់2ដែរទៅហើយយើងអាចចុចអូខេហើយអានេះទៀតគឺ set as default មានន័យថាយើងកំណត់តម្រង់ក្រដាស់ហ្នឹងគឺប៉ុណ្ណឹងនៅពេលដែលយើងបើកកម្មវិធីហ្នឹងមកគឺវាអូតូតែម្ដងគឺវាយកຂະຫນាត់ប៉ុណ្ណឹងបាទអញ្ចឹងមុននឹងយើងវាយឯកសារអត្ថបទផ្សេងយើងត្រូវការតម្រឹមគែមក្រដាស់បាទត្រូវកំណត់ຂະຫນាត់ក្រដាស់ហើយនឹងគែមក្រដាស់ជាមុនសិននៅពេលដែលយើងវាយឯកសារហ្នឹងទៅវាមិនបាច់ធ្វើការកែប្រែវាធ្វើឲ្យវាលោតអក្សររញ៉ៃបាទអញ្ចឹងយើងធ្វើហើយយើងអាចវាយតែម្ដងទៅវានឹងមានភាពងាយស្រួលបាទអញ្ចឹងយើងអាចចុច set default ហើយចុច yes មកបាទអញ្ចឹងវាកំណត់រូបរាងបែបនេះអញ្ចឹងយើងចុចម្ដងទៀតបាទហើយយើងចូលទៅកាន់ paper បាទ paper គឺຂະຫນាត់ក្រដាស់អញ្ចឹងអានេះយើងយកមិញយើងយក A4 ហើយអញ្ចឹង A4 ហ្នឹងក៏ដូចគ្នាដែរយើងអាច set as default មកហើយចុច yes
và chẳng nơi đây dựng bạc lực khói cứ vía tranh A4 tại mặt đòn giờ mình bạch đồ Việt rồi hồ tề và thôi tập bác dựng đồ chẳng bây giờ set anti-fall hết cứ vía tranh khát đây dựng chờ tại mặt đòn cứ vía A4 mà chẳng trong video này cứ miền tập phần năng tí và xôm ở quầnបាទសូមអរគុណចំពោះការតាមដានទស្សនាវីដេអូនេះបើសិនជាបងប្អូនពេញចិត្តសូមចុច like និង comment ដើម្បីទទួលបានវីដេអូថ្មីៗនិងមេរៀនមុនគេសូមចុច subscribe និងចុចរូបកណ្ដឹង